អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីព្រះអើយមើលសឹងតែមិនស្គាល់លោកពូណយវណ្ណេតកាលពីឆ្នាំ1900កើសបីតែបើសំឡេងវិញពិតជាពីរោះរណ្ដំណាស់មិនសូវប្លែកពីពេលបច្ចុប្បន្ននោះទេកាលពីពេលថ្មីៗនេះមានការចុះផ្សាយថាល្បីល្បាញក្នុងឆ្នាំកើសបជាងគឺលោកណយវណ្ណេន បានធ្លាក់ខ្លួនធ្វើការសំណងរឿងនេះបានធ្វើឲ្យមហាជនជាច្រើនដែលជាអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលនិងងឿងឆ្ងល់ជាខ្លាំងតែលោកមកដល់ថ្ងៃទី26ខែឧសភាឆ្នាំ2020លោកអឹមជីវ៉ាជំនួសមុខឲ្យលោកណយវណ្ណេនបានបញ្ជាក់ការពិតឲ្យដឹងថារឿងនេះមិនមែនជាការពិតឡើយរូបដែលលោកណយវណ្ណេនធ្វើសំណងនោះគឺគាត់ជួយធ្វើដំបូលផ្ទះឲ្យកូនគាត់ទេហើយសពថ្ងៃលោកមានជីវភាពធូរធារនិងមានផ្ទះរហូតដល់ 3 កន្លែងឯណោះទី1វិឡាកូនកាត់នៅខាងត្បូងវត្តចម្ពូក្អែងវិឡាទី2គឺនៅមុខវត្តនីរោននិងផ្ទះល្វែងទី3នៅវាលស្បូវចំណែកប៉ុន្មានថ្ងៃនេះក៏បានធ្វើឲ្យប្រិមិត្តជាច្រើនដែលគ្រប់គ្រងលោកផ្ទុះការចាប់អារម្មណ៍បាត់ចាស់ចាស់ដែលលោកបានច្រៀងក្នុងនោះក៏មានបាត់ចម្រៀងមួយបាត់ក្រុមចំណងជើងថាដងស្ទឹងអរ៉ាញ់ស្វាយលាស់ត្រួយខ្ចីដោយលោកបានបកស្រាយក្នុងឆ្នាំ 1992ក្រោយស្ដាប់ចប់ធ្វើឲ្យអ្នកគ្រប់គ្នាលន់មាត់សរសើរថាពិតជាពីរោះរណ្ដំខ្លាំងណាស់អ្នកខ្លះទៀតបន្ថែមថាសម្លេងគាត់ពេលនោះមកដល់ពេលនេះមិនសូវប្រែប្រួលខុសគ្នាខ្លាំងនោះទេចា៎នេះគឺជារូបរាងរបស់លោកណយវណ្ណេតក្នុងឆ្នាំ1993កើសបីយើងឃើញថាបើប្រៀបធៀបនឹងពេលបច្ចុប្បន្ននេះគឺពិតជាខុសគ្នាខ្លាំងមែនទែន ប៉ុន្តែបើយើងស្ដាប់សំឡេងគាត់វិញគឺមិនសូវជាមានការប្រែប្រួលខ្លាំងនោះទេនៅតែពីរោះរណ្ដំស្ដាប់ហើយមិនចិនណៃចាបងប្អូនទាំងអស់គ្នាប្រកាសជាចង់ទស្សនាវីដេអូបកស្រាយជំរឿងរបស់លោកកាលឆ្នាំ1993ហើយបងប្អូនអាចទស្សនាបានដោយគ្រាន់តែចូលទៅក្នុង description ចុចនៅលើលីងដែលនាងខ្ញុំដាក់ជូនបងប្អូនទាំងអស់គ្នាជាការស្រាញ់ ចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា